OK បាទវីដេអូមុនយើងបានធ្វើ limit ទី1ហើយឥឡូវយើងមកបន្តធ្វើនេះអាទី2នេះអញ្ចឹង limit x ខិតជិត0នៃ x បូក1នៅលើ1ដក x ស្វ័យគុណ1លើ x limit ហ្នឹងគឺរាង1ស្វ័យគុណអនន្តដែរអញ្ចឹងខ្ញុំមកបន្តនៅកន្លែងនេះគឺ order ស្មើ x ខិតជិត0នៃ x បូក1នៅលើ1ដក x ស្វ័យគុណ1លើ x អញ្ចឹងវាមានរាងមិនកំណត់1ស្វ័យគុណអនន្ត1ស្វ័យគុណអនន្តអញ្ចឹងយើងប្រើរូបមន្តមួយនេះនេះប្រើរូបមន្តអារូបមន្តខាងក្រោមរូបមន្តទី2នេះអញ្ចឹងយើងសេរីឲ្យចេញទៅមិនឲ្យបាន1បូកអុយស្វ័យគុណ1លើអុយអញ្ចឹងវិធីធ្វើគឺដូចមិញអញ្ចឹងគឺថែម1ហើយដក1វិញនៅក្នុងវងខ្យល់ហ្នឹងណាអញ្ចឹង limit របស់យើង order គឺស្មើ x ខិតជិត0អញ្ចឹងខ្ញុំថែម1នៅនេះហើយអានេះគឺ x បូក1នៅលើ1ដក x ដដែលហើយខ្ញុំដក1នៅក្រោយនេះវិញហើយស្វ័យគុណ1លើ x អូខេយើងតម្រូវភាគបែងមកសំណុំប៉ុណ្ណេះមកអា1នៅពីមុខនៅដដែលព្រោះយើងទុកឲ្យចូលរូបមន្តស្មើ x ខិតជិត0នៃ1បូកឲ្យសេភាគបែងរួមមកគឺ1ដក x នៅលើ x បូក1ដក1បូក x ដោយសារគុណសញ្ញាដកទៅវាបានដក1បូក x ហ្នឹងណាស្វ័យគុណ1នៅលើ x អូខេអញ្ចឹងវាស្មើ x ខិតជិត0 1បូកឲ្យអញ្ចឹងភាគយកយើងមើលភាគយករបស់យើង1ដក1អស់ហើយអញ្ចឹងវាបាន 2x 2x 1ដក x 1នៅលើ x អញ្ចឹងយើងសង្កេតឃើញថានេះនេះអាប៉ុណ្នេះពេលយើងជំនួស limit ទៅចេញ0អញ្ចឹងអាហ្នឹងបើយើងជំនួស limit ទៅចេញ0បានន័យថាយើងចាត់ទុកអាហ្នឹងជាអុយបានណាលើកលែងតែជំនួសទៅវាមិនចេញ0អាហ្នឹងយើងត្រូវបំលែងវាធ្វើឲ្យបាន0ពីព្រោះនៅក្នុងរូបមន្តយើងអុយហ្នឹងគឺ0មិនថា x ខិតជិតបូកអនន្តឬក៏ x ខិតជិត0ទេអញ្ចឹងអាអុយហ្នឹងគឺធ្វើម៉េចឲ្យវាចេញ0ទាំងអស់អុយហ្នឹងបានន័យថាតម្លៃវាពេលយើងជំនួស limit ទៅវាចេញ0អញ្ចឹងអានេះ 2x នៅលើ1ដល់ x ជំនួស0ចុះវាចេញ0ហើយណាចឹងយើងចាប់ដើមសេរីស្វ័យគុណឲ្យបានដូចអញ្ចឹង limit របស់យើងនេះស្មើ x ខិតជិត0 1បូកឲ្យ2លើ1ដក x នេះស្វ័យគុណធ្វើឲ្យបាន1លើអុយអញ្ចឹងស្វ័យគុណ1លើអុយគឺ1នៅលើ 2x 1ដក x អញ្ចឹងណានេះវាចេញ1លើអុយហើយប៉ុន្តែខ្ញុំត្រូវគុណភាគយកនឹងម៉ានវិញនឹង 2x នៅលើ1ដក x វិញហើយអា x ដែលនៅភាគបែងនេះគឺទុកនៅដដែលនេះអញ្ចឹងយើងឃើញថាអាណាដែលសម្រួលគ្នាបាន x នេះសម្រួលមួយ x នេះបានណាគេណាវានៅភាគយកដូចគ្នាតែពិតអានេះវានៅមានភាគបែងមួយទៀតអា x នេះភាគបែងវាមួយប៉ុន្តែគេអត់សរសេរទេណាអញ្ចឹងអា x នេះនៅភាគយកដូចគ្នាសម្រួលបានអញ្ចឹង limit របស់យើងគឺសរសេរឲ្យចូលរូបមន្តពេញលេខមកណាគឺ x ខិតជិត0នៃ1បូកឲ្យ 2x នៅលើ1ដក x OK អានេះពេលយើងចម្រាស់ភាគទៅវាបានវាបានយ៉ាងម៉េចវាបាន1ដក x នៅលើវិញណាពេលយើងចម្រាស់ភាគទៅនេះចម្រាស់ភាគទៅណាបាន1ដក x នៅលើវិញអញ្ចឹងយើងអាចធ្វើសេចម្រាស់អញ្ចឹងទៅបានពេលអានេះស្រួលមកវានៅសល់2នៅលើ1ដក x នេះ2នៅលើ1ដក x ឃើញទេបន្ទាប់ពីប៉ុណ្ណឹងហើយគឺយើងអាចជំនួសតម្លៃចូលបានដោយសារនេះអានេះចូលរូបមន្តហើយគឺស្មើ e ណាចាស្មើ e យើងអាចជំនួសតម្លៃវាបានអញ្ចឹង limit របស់យើង limit l ទៅរបស់យើងគឺស្មើ e ស្វ័យគុណ2នៅលើ1ដក0ជំនួសវាមកអញ្ចឹងបាន e អាន e ការ៉េនេះចម្លើយរបស់ limit យើងដូចនេះ L2 គឺស្មើ e e ការ៉េ OK អរគុណច្រើនវីដេអូនេះគឺមានតែប៉ុណ្្នឹងទេ។